អីមិនមែនចេះតែថតទេវើយក្បាច់បដាល់អីល្អទៅណាតែក្បាច់បដាល់អ្នកផ្សេងល្អជាងវើយអរគុណឯបងក្បាច់បដាល់របស់ខ្ញុំមិនអាចព្រមនឹងគេបានទេកុំអាចចុះចាញ់វើយអាយធ្វើជាអ្នកបដាល់ល្អហើយបើអាយលេបីស្នេហាអាយបានផ្សំប្រកបត្រូវជួបគ្មានថ្ងៃនោះមានវិញអាយមានគ្រប់យ៉ាងតែខ្វះតែម្យ៉ាងគត់ស្អីគេបុគ្គលិកលក្ខណៈអភាសាអង់គ្លេសហៅថាconductor ហ៎ character អានោះអាយដឹងទេអ្នកបដាល់មានគេឈ្មោះសាក់ពេញខ្លួនតែម្ដងតាំងពីដៃពាត់មកនេះហើយសាក់ជុំវិញចកេះសាក់នេះសាក់រូបនេះពាត់ជើងពាត់ភ្លៅដល់គត់ដល់លៀក្បាលព្រមមកមានគេឈ្មោះអពុកម្ដាយរស់ស្រួលអាយចង់សាក់នេះអាយស្គាល់គ្រូបីច្រើនវិញតែមិនអន់ទេម៉ែណាក៏ពីឡាយសាក់ជុំវិញដល់អ្នកគាត់អាចដូនម៉េចទេតែកុំថែមតែថែមអាចគាត់ផ្ងាវិញហើយមើលអីសុំមើលរំដោះតិចមើលមិនឃើញទេសាក់ប្រេងគាត់និយាយត្រីហើយគាត់សាក់តាំងពីកន្លងមកព្រោះតាំងពីក្មេងគាត់ជាអ្នកលេងមិនបាច់កាប់ចាក់ទៅផ្លែដល់ផងនេះបើគ្មានកាហ្វេគ្មានលបួយមានតែស្នាមតែស្នាមមើលគាត់នេះទៅត្រូវស្អីមកសម្រាប់ផ្លែលេងឡានក្រោមអូតាតាតាអាយ៉ាស្មាដែរតាមផ្លែសាយដូចកាយគេចាក់យ៉ាងស្អីគេនេះមិនហើយគេសម្បាច់ថាសាក់អត់